សាក់ទាញមើលថាធ្វើម្ហូបអីគេមកដល់លីងល្ងលីងអីនេះខ្ញុំប្រើល្ងប៉ុណ្នេះហើយខ្ញុំដាក់លើខ្ទះដែលបានបើកឲ្យវាក្តៅចឹងមកយើងកូរច្របល់លីងចុះលីងឡើងប៉ុន្តែប្រើភ្លើងឲ្យតិចបានទេណាបងបងដោយសារតែវាងាយខ្លោចប្រភេទគ្រាប់អញ្ចឹងកាលណាតាលីងទៅខ្លោចគឺវាអត់ឆ្ងាញ់ទេហើយរសជាតិវាគឺល្វិញតែម្ដងខ្ញុំលើកចេញបន្ទាប់មកខ្ញុំដាក់ជាមួយនឹងខ្លាញ់ជ្រូកដាក់ជាមួយនឹងខ្ទឹមសចូលហើយខ្ញុំប្រើជាមួយនឹងសាច់ជ្រូក3ជាន់ប្រភេទម្ហូបនេះញ៉ាំជាមួយនឹងសាច់មានខ្លាញ់អញ្ចេះបានឆ្ងាញ់យើងកូរច្របល់វាដោយប្រើភ្លើងមធ្យមតិចតិចចឹងមកដើម្បីឲ្យវាចេញជាតិប្រេងកុំឲ្យជាប់ខ្ទះអីអញ្ចឹងណាមកមុខនេះនិយាយទៅខ្ញុំទៅធ្វើលើកទី1ឯងប៉ុន្តែរសជាតិរបស់គេគឺឆ្ងាញ់បងបងអាចសាកធ្វើមើលបានណាងាយងាយមែនតែនហើយបើបានញ៉ាំជាមួយបន្លែខ្ចប់អីទៀតកាន់តែឆ្ងាញ់ទៀតខ្ញុំប្រើជាមួយនឹងទឹកម្ទេសកូរ៉េបែបនេះអានេះធិនយ៉ាងហ្នឹងបងបងយើងញ៉ាំខ្ចប់ជាមួយសាច់អីអញ្ចឹងណាប៉ុន្តែយល់ល្អបងបងកុំទាន់ដាក់គ្រឿងទេសអីយើងគួរតែដាក់ជាមួយនឹងឆាគឹមឈីអីហើយសិនចាំយើងភ្លក់រសជាតិអញ្ចឹងណាពេលអញ្ចឹងទៅគឺវាអត់ងាយលើសជាតិប្រៃសម្រាប់អ្នកដែលគាត់អត់សូវញ៉ាំប្រៃអាចធ្វើដូចខ្ញុំចេះក៏បានដែរបន្ទាប់មកយើងកូរច្របល់ចូលគ្នាឲ្យសព្វមួយសន្ទុះហើយខ្ញុំបន្ថែមជាមួយនឹងទឹកជីដើម្បីឲ្យវាឆ្អិនសាច់ល្អអីអញ្ចឹងណាបងបងហើយក៏យើងកូរវាបន្តិចទៅឲ្យវាចូលជាតិចូលអីអញ្ចឹងណាបើកភ្លើងកុំខ្លាំងពេកដោយសារតែខ្ញុំអត់សូវប្រើភ្លើងខ្លាំងហ្មងនេះបងបងប្រើមកល្មមអញ្ចឹងណាហើយក៏ខ្ញុំបន្ថែមមួយទឹកស្អ៊ីវនិយាយទៅដោយសារតែខ្ញុំធ្វើលើកទី1អញ្ចឹងហើយខ្ញុំរៀងស្មានអត់សូវត្រូវបងបងបិទគម្របវាទុកចោលចឹងមកមើលតាគួសមដែរអញ្ចឹងទៅខ្ញុំបើកមើលម្ដងទៀតដោយសារឲ្យវាសាច់រៀងឆ្អិនតិចទៅហើយខ្ញុំបានថែមទឹក2ដងនិយាយទៅខ្ញុំដាក់ទឹកជិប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 ចឹងមកហើយយើងបាក់ភ្លើងវាឲ្យពុះល្អចឹងទៅចាំយើងបន្តថែមទឹកម្ដងបន្តិចម្ដងបន្តិចធ្វើអញ្ចឹងមិនសាច់យើងវាចូលជាតិល្អគឹមឈីបានឲ្យជូរបន្តិចឆ្ងាញ់បើខ្ញុំអត់ជូរអញ្ចឹងហើយវារៀងអត់សូវឆ្ងាញ់ណាបងបងបើខ្ញុំគឺយកមកថ្មីថ្មីទេខ្ញុំកាត់ដាក់ទូចទូចទូចចឹងមកនិយាយទៅយើងធ្វើដូចយើងញ៉ាំសាច់អាំងនៅលើខ្ទះអញ្ចឹងគ្រាន់តែអានេះយើងប្រភេទយើងឆាអីអញ្ចឹងណាហើយស្ដាយមែនតែនពេលដែលខ្ញុំធ្វើយប់ហ្នឹងគឺអត់មានតសក់អត់មានប៉េងប៉ោះអត់មានសាឡាត់អត់មានស្លឹកគេនេះអីញ៉ាំជាមួយទេតាមពិតយើងឆាអញ្ចឹងហើយយើងខ្ចប់ញ៉ាំជាមួយបន្លែដាក់ជាមួយនឹងបាយតិចតិចញ៉ាំជាមួយនឹងសរៃសមុទ្រអីក៏ឆ្ងាញ់ដែរបងបងប៉ុន្តែខ្ញុំអត់មានអីអញ្ចឹងណាអញ្ចឹងហើយក៏ញ៉ាំតាមនឹងទៅធ្វើដូចម្ហូបយើងឆាញ៉ាំធម្មតាអញ្ចឹងណាចេះតែលេងលេងទៅដោយសារតែក្នុងទូវាមានគ្រឿងនៅសល់តែប៉ុណ្្នឹងអញ្ចឹងហើយចង់ឬមិនចង់ត្រូវតែចេះច្នៃម្ហូបថ្មីតែម្ដងហើយយើងកូរច្បល់តិចទៅមុខនេះវាអាចនឹងស្តៀងម្ហូបដែលខ្ញុំធ្វើកាលមុនយូរហើយអញ្ចឹងប៉ុន្តែអត់មែនទេបងបងអានេះគឺខ្ញុំនឹកឃើញឆាខ្លួនឯងបដ ாய் នឹងទៅណាទេប៉ុន្តែដូចជាបើគេឆ្ងាញ់បើសិនជាបងបងចូលចិត្តវីដេអូនេះកុំភ្លេចជួយ like page like វីដេអូនេះម្នាក់មួយឬក៏ share ទឹកធ្វើញ៉ាំអីក៏បានដែរនិយាយទៅម្ហូបឲ្យតែយើងចេះច្នៃហើយយើងអាចចូលចិត្តញ៉ាំអីដឹងតែញ៉ាំបានហើយសម្រាប់ខ្ញុំឆានេះគឺអត់អីទេប៉ុន្តែរៀងដិតបន្តិចដោយសារតែខ្ញុំគឺខ្ញុំបន្ថយញ៉ាំគ្រឿងទេសបងបងខ្ញុំពីមុនក៏ខ្ញុំញ៉ាំដិតដែរតែមួយរយៈក្រោយនេះប្រហែលឆ្នាំចុងក្រោយនេះគឺខ្ញុំអត់ញ៉ាំដិតខ្លាំងទៀតទេមិនដិតខ្លាំងអីណាណាបងបងវាមិនល្មមអញ្ចឹងណាប៉ុន្តែខ្ញុំចង់ឲ្យស្រាលជាងនឹងទៀតហើយឥឡូវនេះម្ហូបរបស់ខ្ញុំគឺបានរួចរាល់ហើយបងបងពេលដែលខ្ញុំធ្វើហើយអញ្ចឹងបងបងដឹងថាខ្ញុំភ្លេចអីអត់និយាយទៅរៀបចំញ៉ាំហើយបាននឹកឃើញថាភ្លេចរយល្ងហើយនិយាយពីថាភ្លេចនោះភ្លេចម្ហូបមួយមុខនេះកុំភ្លេចជាមួយនឹងល្ងសអញ្ចឹងកាន់តែឆ្ងាញ់ហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណជំរាបលាបាយបាយកុំភ្លេចជួយ like